សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះទៅស្រុកនេះយកដូងយកទៅដាំយកតែដាំនៅសិមរៀបដូងនេះដូងនៅកំពតណែភ្លៀងខ្លាំងណាស់ទឹកឡើងជោកជាំตอนพลายตีพลายเจอปีชนำติดตอนพลายโดงนี่ปันตอนมีนพลายคลักลายนี hay tập bẹ ọ đâu mà xa tức làng nữa ha តាំងនេះសបាយនេះដាក់ត្រែងដែងត្រែងដែងទុកហូបអត់ដាក់ចំណីស៊ីអត់មានឡើងទៅស៊ីមរៀបហើយព្រឹកនេះមិននឹងដល់ផ្ទះស្មានណាទេDude.